នជាតិជាទីស្នេហាទាំងនៅក្នុងប្រទេសនិងក្រៅប្រទេសដែលកំពុងតែស្តាមតាមស្ដាប់នៅឃ្លីបវីដេអូដែលលោកអ្នកកំពុងតែឃើញនៅមុខនេះថ្ងៃនេះខ្ញុំNJ ជាមគ្គទេសទីស្ចរតំបន់ខេត្តសៀមរាបសូមគោរពអញ្ជើញបងប្អូនទៅទស្សនាស្វែងយល់អំពីវប្បធម៌ដូនតានៅប្រាសាទបុរាណមួយដែលជាប្រាសាទក្នុងទម្រង់ប្រភេទទី3នៃស្ថាបត្យកម្មខ្មែរគឺនៅបារាយណ៍នាគពន្ធដែលមានឈ្មោះថាបារាយណ៍ជ័យតតដាសូមគោរពអញ្ជើញលោកអ្នកតាមស្ដាប់ដូចតទៅរបស់ព្រះអង្គនោះគឺជាប្រាសាទដែលមានជន់ថ្នាក់ដែលជាសាបច្ចេកទេសគេហៅថាប្រាសាទពីរ៉ាមីតណ៎ណាហើយទីនោះឯងដែលព្រះអង្គតែងតែបង្ហាញទីទូទៅនៅក្នុងថែវនៃប្រាសាទនីមួយៗរឿងរ៉ាវសាសនាដែលព្រះអង្គប្រកាន់ខ្ជាប់នៅនិកាយសាសនាបែបរាជវៈក្តីឬបែបវិស្ណុក្តីឧទាហរណ៍ដូចគោវត្តណ៎ណាបើពុទ្ធសាសនាសាសនាឬក៏ទ្រឹស្ដីសាសនាបែបពុទ្ធសាសនាទៅមានលក្ខណៈអញ្ចឹងយល់ទេហើយប្រាសាទដែលនៅកណ្ដាលទីក្រុងដែលយើងភាគខាងក្រុងអង្គរអញ្ចឹងអង្គរគឺជាបណ្ដុំនៃរាជធានីតូចៗដែលមានផ្ទៃចលាខ្ញុំបាននិយាយដូចហើយប្រហែលជា20គីឡូ4ជ្រុងឬក៏នេះឯកទីគេថាមានប្រមាណ401គីឡូម៉ែត្រទេអញ្ចឹងគឺគុំឡើងអំពីរាជធានីឬក៏បរិយាតូចៗដែលយើងអាចបែងចែកជាក្រុមរាជធានី3ប្រភេទរាជធានីតែតារាជធានីខ្លះគឺគោរពគឺថ្វាយដល់ព្រះសិវៈណ៎ណាព្រះសិវៈមានជាអាចមកជាព្រះហោគឺប្រាសាទតែរូបជាចំណុចកណ្ដាលនៃរាជធានីសម័យកូណារាជិន្ទ្រវរ្ម័នហើយភ្នំកលែនគឺជារាជចិត្តចំណុចកណ្ដាលនៃអំណាចកណ្ដាលនៃរាជធានីនៅសម័យបាទជាមន្ទីរទី2ណ៎ណាអបិយងពិចារណាមានដូចកោះគេជារាជធានីប្រាសាទធំជារាជធានីចំណុចកណ្ដាលរាជធានីនៃសម័យទីក្រុងមួយដែលមានឈ្មោះថាលង្កបុរាណណ៎ណាហើយយើងជឹងអាចសន្និដ្ឋានថាដូចតកែវក៏ដូចជារាជធានីមួយសម័យបបាទជាមន្ទីរ5ដែរណ៎ណាហើយយើងឃើញទីទៀតទៀតគឺដូចបកងជាចំណុចកណ្ដាលជាអំណាចកណ្ដាលដែលព្រះអង្គធ្វើនៅកណ្ដាលទីក្រុងព្រះអង្គដែលឈ្មោះថាហរិហរៈរាជបុរាណណ៎ណាដល់ពេលចូលមកដល់សម័យកាលយើងឃើញថាព្រះអង្គបបាទជីមកសូរិយាមន្ទី2អូ sorry សូរិយាមន្ទី2គឺព្រះអង្គដូនិកាយសាសនាពីសិវៈមកពីស្នុអញ្ចឹងព្រះអង្គសាងប្រាសាទកូវត្តដ៏ស្គមស្កៃដែលទូទាំងពិភពលោកគេទទួលស្គាល់ឃើញទេគាត់ថាជាប្រាសាទអស្ចារ្យហើយតំណាងឲ្យមាតុភូមិខ្មែរយើងដែលបង្ហាញអំពីកិត្យានុភាពនៃបុព្វបុរសយើងបង្ហាញពីភាពរុងរឿងដ៏អស្ចារ្យនៃអាណាចក្រខ្មែរហើយបន្ទាប់គឺថ្វាយដល់ព្រះវិស្ណុយើងឃើញនៅចុងសតវត្សរ៍ទី12ព្រះបាទជីមន្ទី7លោកបានបដូរសាសនានិកាយសាសនាពីប្រមាញ់បោជាពុទ្ធសាសនាអញ្ចឹងទីក្រុងនោះយើងថាជាពាក្យសាមញ្ញថាអង្គរធំណាទេហើយពួកក្រុមអ្នកអេកទេសអឺរ៉ុបគេហៅឈ្មោះថាយសតរបរៈទី4អញ្ចឹងព្រោះចំណុចកណ្ដាលនៃទីក្រុងយសតរបរៈនោះដែលកសាងដោយព្រះបាទយសវរ្ម័នគឺមានចំណុចទីតាំងសំខាន់នៅភ្នំខែងអញ្ចឹងព្រះអង្គយសោវរ្ម័នលូតធ្វើប្រាសាទពីរ៉ាមីតមួយដែលមាន5ជាន់ហើយនៅលើកំពូលភ្នំហើយលក្ខណៈពិសេសនោះគឺយសោព្រះបាទយសោវរ្ម័នគឺលូតធ្វើ5ជាន់3ដូចប្រាសាទបីតាព្រះអង្គដែរខ្ញុំចង់រំលឹកឡើងវិញថាបកងជាប្រាសាទពីរ៉ាមីតដែលមាន5ជាន់ណានេះអញ្ចឹងបីបុត្រារបស់ព្រះអង្គយសោវរ្ម័នបុត្រានៃព្រះបាទចិន្ទវរ្ម័នលុសាង5ជាន់តែពោះជាមេដាព្រះអង្គគឺលើភ្នំគឺដោយសារលក្ខណៈពិសេសនៃទីក្រុងយសោធរបុរៈនោះដែលមានទីកលា16គីឡូម៉ែត្រមានន័យថា4គីឡូ4ជ្រុងចឹងបានជាស្ដេចអង្គខ្លាំងដោយព្រះបាទយសោសំទុះព្រះបាទសូរិយាវរ្ម័នទី2អ្នកកសាងគូវត្តព្រះបាទជាវរ្ម័នទី7លោកកសាងទីក្រុងកោធំបាយ័នលោកហើយព្រះបាទអូទិជនោះបាទបាទពូននោះណាញ៉ែនេះខ្ញុំក៏យកទីតាំងនៅកណ្ដាលនឹងដែរនេះគឺសត្យកម្លាំងសំខាន់សំខាន់អញ្ចឹងនេះគឺជាដូចចឹងដោយអ្វីដែលខ្ញុំបានរៀបរាប់នឹងមកខ្ញុំចង់និយាយថាយើងឃើញហើយ
គឺទីក្រុងអង្គរទាំងមូលគឺកើតឡើងពីបណ្ដុំនៃរាជធានីតូចតូចនេះរាជធានីតូចតូចដែលយើងសង្កល់បានដោយប្រាសាទដែលមានលក្ខណៈជាពីរ៉ាមីតគេហៅជាពីរ៉ាមីតបច្ចេកទេសនៅកណ្ដាលអញ្ចឹងអញ្ចឹងទីក្រុងឯងហើយនៅជុំវិញប្រាសាទដែលជាប្រាសាទរាជគេហៅថាប្រាសាទពីរ៉ាមីតនោះប្រើពីបច្ចេកទេសថាប្រាសាទរាជក្រុមនេះបទបាទវិជាគេថាអញ្ចឹងព្រះអង្គនីមួយៗព្រះអង្គក៏បានសាងប្រាសាទក្រុមទី2មួយទៀតគេហៅថាប្រាសាទរាជគឺប្រាសាទដែលមានមជ្ឈមណ្ឌលឃើញទេគឺមានជាច្រើនដូចជាប្រាសាទពុំវ៉ាន់មានដូចប្រាសាទតាព្រំប្រាសាទបខាន់ប្រាសាទទីក្ដីប្រាសាទទីស្រីឯនោះគេថាសាសតែជាប្រាសាទរៀបប្រាសាទមជ្ឈមណ្ឌលឃើញទេហើយលក្ខណៈពិសេសនៃការសាងប្រាសាទរបស់ដូនតាយើងពូដែលអស់លោកអ្នកដែលកំពុងតែស្ដាប់ខ្ញុំដែលគួរតែចាប់អារម្មណ៍ដែរគឺយើងឃើញដូនតាយើងប្រើលក្ខណៈនៃការសាងសង់សំណង់សាសនានេះគឺឧទ្ទិសទៅដល់ពីរទម្រង់សាសនាទី1ប្រាសាទដែលព្រះអង្គធ្វើជាពីរ៉ាមីតព្រះអង្គធ្វើដើម្បីពិធីគ្រងរាជ្យរបស់ព្រះអង្គផងហើយធ្វើដើម្បីបង្ហាញពលិទ្ធិសាសនាដែលព្រះអង្គគោរពដល់ខ្លាំងផងហើយប្រាសាទពីរប្រភេទទៀតគឺប្រាសាទរៀបដូចខ្ញុំថាមិញប្រាសាទមានច្រើនណាស់និយាយរួមមកដូចប្រទីស្រីឬតែក្តីវិសម្រាប់អីនោះគឺជាប្រាសាទតាតមួយជាន់គេហៅប្រាសាទរៀបប្រាសាទទាំងអស់នេះបើយើងមើលមែនទេនៅក្នុងសិលាចារឹកគឺសុទ្ធតែធ្វើថ្វាយទៅដល់ដូនតាឃើញទេចុះយើងមានលទ្ធិពលឹងដូនតានៅក្នុងរហូតហើយប្រាសាទទី3ដែលយើងទាំងអស់គ្នាដែលបងប្អូនលោកអ្នកកំពុងតែដើរជាមួយខ្ញុំហ្នឹងគឺកំពុងតាមដានជាមួយខ្ញុំដែលក្រុមអ្នកឯកទេសកំពុងថតនេះគឺផ្ទាល់ទីទឹកនេះគឺជាប្រាសាទមួយដែលនៅកណ្ដាលបារាយចឹងបារាយនេះតើលោកដូនតាយើងទៅលោកសាសងដើម្បីអធិរដល់អ្នកណាគេគឺដូចគ្នានឹងក្រុមប្រាសាទទី2គឺព្រះអង្គធ្វើឡើងដើម្បីអធិរដល់ដូនតាដូចគ្នាដូនតាដូចគ្នាតែនេះក៏សម័យប្របាទជាមន្ទី7ចឹងព្រះអង្គធ្វើនេះដើម្បីអាចស្វាយទៅដល់ហើយស្អីព្រះអង្គពញាជាទីវិផងហើយនឹងធ្វើស្វាយទៅដល់ឃើញបបការីគឺវិរៈជនខ្មែរដែលនៅក្នុងសង្គ្រាមពីព្រោះបើយើងមើលទៅខាងកើតបើយើងបានឆ្លងទៅដល់ខាងលិចនេះគឺឃើញមានចង់និយាយថាកំពង់ផែដែលចេញមកនោះគឺការចេញដំណើរពីប្រាសាទប្រខ័ណ្ឌអញ្ចឹងប្រាសាទប្រខ័ណ្ឌនោះឯងដែលប្រាសាទប្រខ័ណ្ឌនោះឯងដែលជាចំណុចចេញដំណើរពីផែនោះយើងទៅកំពង់ទំទុះសម្រាប់ផែកំពង់ដែលចេញដំណើរមកកន្លែងនេះព័ន្ធហ្នឹងណាចឹងគឺសុទ្ធតែមានគោលដៅប្រអាចច្បាស់លាស់ព្រះអង្គចេញចំណល់ពីខាងលិចដល់ខាងលិចគឺជាទឹះនៃខាងលិចជាទឹះនៃភាពចង់និយាយថាភាពអមង្គលអញ្ចឹងបែរមកខាងកើតគឺជាទឹះនៃកំណើទឹះនៃការជាមង្គលដូចថ្ងៃរះយ៉ាងណាចឹងចង់និយាយថាមានសិរីសុស្ដីគឺចាប់កំណើអញ្ចឹងព្រះអង្គចេញមកខាងកើតហើយការសាជាវថ្មីជាពួកអញ្ញាធម៌អក្សរាក្រុមអញ្ញាធម៌អក្សរាគឺធ្វើវាបានឃើញហើយមានកំពង់ផែនៅពីកើតដូចបានលេខតែក្រោយវិធីសាសនានៅកន្លែងនេះរួចបច្ចេកវាកើតទៀតអញ្ចឹងយើងមិនមែនចេញដំណើរក្នុងវិធីសាសនានោះតែពេលទៅវាលេខសុទ្ធតែមានការគោរពនៅទឹះទៅទៅដើម្បីឲ្យមានសុភមង្គលដើម្បីឲ្យមានសេចក្ដីសុស្ដីចេញមង្គលទាំងអស់ឬមួយទៀតដែលខ្ញុំចង់និយាយប្រាប់ដល់យើងទាំងអស់គ្នាបងប្អូនអរគ្នាជាខ្មែរដូចខ្ញុំដែរក្នុងប្រទេសនិងខាងប្រទេសពាក្យថាបារាយលោកបងប្អូនទាំងអស់គ្នាទៅចាំថាមិនមែនជាប្រភេទសាស្ត្រដែលជីកទៅក្នុងដីទេគឺគេបានជីកទៅក្នុងដីទេគឺយើងធ្វើខ្មៅនៅក្នុងជីកដីប៉ុន្តែហេតុអីបើយើងសួរទៀតថាហេតុអីបានគេអាចស្តុកទុកយកបានមែនទេគឺទៅយល់ថាបើយើងសិក្សាពីភូមិសាស្ត្រប្រទេសយើងគឺយើងនៅខាងជើងគឺទីខ្ពស់ជាងគេគឺភ្នំដងរែកមែនទេអញ្ចឹងចំណុចដែលទៀបជ្រាលចូលមកក្រោមគឺទន្លេសាបមែនទេយកដោយសារជំរឿលចេញពីលើមកក្រោមខ្ពស់មកពីនេះហើយមកក្នុងត្បូងនឹងហើយតែទីបំផុតគឺទៀបដល់តលីសាបហ្នឹងហើយដែលធ្វើឲ្យរបៀបសាងសង់ដូនតាដែលបារាយហ្នឹងគឺលោកយើងឃើញនៅបារាយកន្លែងនេះគឺមានការជំរឿលមកបញ្ចូលទឹកដោយអីទៅចេញពពុះពីភ្នំកលែនយល់ណាអញ្ចឹងដោយសារជំរឿលនេះមកហ្នឹងឯងដែលធ្វើឲ្យទឹកដក់យ៉ាងស្រួលងាយស្រួលបំផុតមកយល់ណាអញ្ចឹងនេះជារឿងដែលលោកធ្វើអញ្ចឹងលោកអរជីទេបើកាលណាយើងជីមិននេថាទឹកនោះมันអាចយកទៅប្រើប្រាស់បានទៀតទេពីព្រោះប្រាសាទនេះលក្ខណៈពិសេសដែលយើងត្រូវទៅយល់បងប្អូនយើងខ្មែរទៅយល់ពីទស្សនៈគ្រប់ជ្រុងជ្រោយឬទស្សនៈរបស់ខ្លាំងខ្លារបស់ដូនតាយើងគឺលោកធ្វ
ើប្រាសាទនៅក្នុងអត្តន័យ2យ៉ាងយ៉ាងទី1គឺព្រះអង្គធ្វើក្នុងពិធីសាសនាពីព្រោះយើងដឹងហើយទឹកគឺជាយើងចង់និយាយថាគឺជាចំណែកមួយនៃអមរិតចំណែកមួយនៃការពិធីសាសនាយើងហៅយើងថាប្រក់ព្រំឬទឹកទឹកជាកំណើតយល់ទេអញ្ចឹងគឺព្រះអង្គធ្វើដើម្បីយកទឹកមកប្រើប្រាស់ក្នុងពិធីសាសនាតែចំណែកទី2គឺលោកព្រះអង្គជីវរម័នទី7ក៏ដូចជាស្ដេចអង្គមហាក្សត្រខ្មែរយើងដែលខ្លាំងខ្លាំងយើងទៀតនោះគឺយកទឹកនោះឯងប្រើចង់និយាយថាជាឱកាសយកជំនឿរបស់ពលរដ្ឋរបស់ព្រះអង្គដែលជឿលើការដឹកនាំរបស់ព្រះអង្គនោះគឺដោយសងទៅអស់លោកយើងវិញដែលជាអីទឹកនេះបើយើងមើលជាស្ថាបត្យកម្មបណ្ដោយ4ដងនោះគឺបានន័យថាទឹកលោកអាចប្រើជាមុខកបើកទឹកគេថាបើភាសាខ្មែរយើងនឹងមិនបើកធាទឹកដើម្បីចេញទៅវិញណាការចេញទៅខាងត្បូងជំរាបខាងត្បូងដែរដែលធ្វើឲ្យយើងអាចប្រើប្រាស់ការដាំដុះស្រូវយល់ទេបង្កបង្កើនផលយល់ទេចឹងឯងបានជាសម័យអង្គរដែលដូនតាយើងសន្មតថាយើងគិតថាជាសម័យដែលអាចរុងរឿងទៅដោយប្រព័ន្ធធារាទឹកនោះប្រព័ន្ធធារាសាស្ត្រដែលលោកប្រើចឹងប្រាសាទបារាយណ៍នៀកពន់នឹងគឺតាមការស្រាវជ្រាវការព្យាករណ៍របស់ក្រមអញ្ញាធិជាតិអប្សរាគឺថាអាចស្ទុកទឹកបានប្រហែលជាពី7លានម៉ែត្រគីបយល់ទេពលានមេគីបដែលអាចជួយសោចស្រោចទឹកហើយទឹកនេះហូរទៅចំទីក្រុងមួយទៅហៅថាទីក្រុងកោះធំគឺមានបាយ័ននៅកណ្ដាលនោះឯងគឺយើងឃើញថាព្រះអង្គបានយល់ច្បាស់ទីតាំងណាក្នុងការដាក់ធ្វើដើម្បីធ្វើម៉េចដើម្បីទឹកដែលស័ក្តិសិទ្ធិនៅក្នុងជំនឿប្រមាញ់សាសនាផងជាពុទ្ធសាសនាផងជាពិសេសព្រះអង្គពុទ្ធសាសនានេះគឺបាននិយាយថាជាការជំរះឬក៏លាងឲ្យអស់ភាពមន្ទិលនៅក្នុងប្រមាញ់អពុទ្ធសាសនាប្រមាញ់សាសនាពីព្រោះសម្ប្រមាញ់នេះហើយខ្ញុំប្រាប់ពីថាប្រាសាទនេះជាប្រាសាទពុទ្ធសាសនាហើយខ្ញុំប្រាប់ពីថាប្រមាញ់សាសនាពីព្រោះព្រះអង្គជ័យមកទី7គឺព្រះអង្គជាអង្គសັດដែលបង្រួមសាសនាព្រះអង្គមិនមែនជាព្រះអង្គដែលប្រកាន់សាសនាប្រតិបត្តិសាសនាតែម្ខាងទេគឺព្រះអង្គជាអ្នកបង្រួមសាសនាប៉ុន្តែបើយើងមើលជ្រៅទៀតខ្ញុំបន្ថែមចុះគឺអង្គសັດសັດឯកទេសខ្មែរដែលនៅក្នុងសម័យអង្គរសុទ្ធតែព្រះអង្គជាអ្នកបង្រួមទស្សនៈរបស់ព្រះអង្គគឺសុទ្ធជាអ្នកបង្រួមសាសនាទាំងអស់នេះគឺយើងឃើញទៅការបង្រួមយ៉ាងម៉េចគឺយើងឃើញតាំងពីសម័យដែលយើងយ៉ាងណាយើងដឹងថាយើងជាប្រទេសខ្មែរឬក៏ហៅថាកម្ពុជាទេយើងកើតមកពីណាយើងគឺជាខ្ញុំព្រោះថាយើងគឺជាទាសយាទនៃអាណាចក្រពីដើមទីទី1គឺអាណាចក្រភូណននេះណានៅភាគខាងត្បូងហើយខាងជើងគឺអាណាចក្រតាចក្រចិនឡាអញ្ចឹងយើងគឺជាទីយាននៃអាណាចក្របុរាណពីរដែលជាបុព្វបុរសយើងអញ្ចឹងដើម្បីបង្ហាញអំពីការបង្រួមនៅសាសនាអញ្ចឹងដូនតាយើងពិសេសសម្បត្តិភិវៈបារម័នពិបេហរិមានន័យថាវិស្ណុហរៈបានន័យថាសិវៈអញ្ចឹងបានន័យថានោះឯងដែលព្រះអង្គចង់បង្ហាញយើងតែមិនដល់ចំពោះទេតែយើងយល់ខ្លួនឯងយ៉ាងនេះអញ្ចឹងគឺក្នុងប្រមាញ់សាសនាគឺអរិហរៈឬក៏វិកាយវិស្ណុជីវៈគឺទៅតែនៅជាមួយគ្នាយល់ទេហើយនោះទៅទៀតបើយើងបានជាទៅមើលប្រាសាទវិទ្យាសាស្ត្រក៏ដូចគ្នាលោកសម្ដេចព្រះគ្រូយញ្ញាវរហៈនោះលោកធ្វើប្រាសាទមួយវិទ្យាសាស្ត្រដែលល្អអេក្នុងរចនាបថឆ្មាដែលល្អពីថ្មពើផ្កាឈូកនោះបើយើងសង្កេតមើលមែនទែនគឺប្រាសាទនោះមានឈ្មោះថាស្រីអ៊ីស្វរពុរៈមន្តិថាតែខាងស្ដាំបើយើងមើលមែនទែនគឺលោកឆ្លាក់អតិឆ្លាក់រឿងរ៉ាវដែរតកតងជាមួយព្រះវិស្ណុយល់ទេគឺបាននិយាយទៅព្រះហរិដូចគ្នាយល់ទេព្រះរុះឲ្យខាងត្បូងគឺព្រះសិវៈចុះបាននិយាយថាគ្រប់ដំណាក់កាលដូនតាយើងអត់ដែរឆ្លោះគ្នាពីសាសនាទេនិយាយចំមកយល់ទេអត់ដែរឆ្លោះពីសាសនាទេហើយខ្ញុំកាត់តែបន្តិចចុះដោយសារតែយើងជ្រុលចង់និយាយថាមកផ្លេតដោយរបတ်ជាមកទី8ឯណាយល់ទេព្រោះតែព្រះអង្គជ្រុលថាជ្រុលចង់និយាយថាឈួតពេញខ្លាំងទៅលើពុទ្ធប្រមាញ់សាសនាគេទេដល់ពេលកូនណាជីមិនទៅលោកសុគតទៅគឺលោកអីលោកបងដឹកនាំប្រតិកម្មសាសនាមួយប្រឆាំងនឹងពុទ្ធសាសនាហើយយើងឃើញហើយនៅប្រាសាទទាំងអស់មានប្រខ័ណ្ឌមានបាយ័នមានអីគឺរូបព្រះពុទ្ធបដិមាសុទ្ធតែដាប់ចោលយល់ទេដោយសារយើងដាប់ចោលនេះឯងដែលធ្វើឲ្យយើងមានទំនុកខ្លាំងហើយខ្ញុំជឿថារូបខ្លះដែលនៅសកសល់បើបងងាញ់មួយខ្ញុំឃើញទៅថតនៅប្រាសាទខណ្ឌគេនោះមាននៅសល់ខ្ញុំជឿជាក់ថាបើខ្ញុំពិចារណាដូចខ្ញុំរស់ក្នុងសម័យអពុទ្ធទេណាខ្ញុំកាលវាដូចប្រមខំឲ្យ
ដល់ពេលជួយលោកអង្គការពេកយូរយូរទៅឃើញឪមានកំហុសបញ្ជាឲ្យកូនឯងស្លាប់ឪទៀតយល់ណាចុះឯងបាននៅរូបនៅបើយើងមើលទៅក្បែរប៉ងកណ្ដាលនៃប្រាសាទសំខាន់ណាគឺរូបខ្លះបានដាប់ចោលទេអត់បានដាប់ចោលបើសិនជាកាលសម័យគិតរបស់ខ្ញុំដែលឃើញយល់ហើយនេះមិនដាប់ចោលប្រហែលជាពេលនោះដល់ពេលយើងទំវាំងសាសនាយើងមានប្រតិកម្មយ៉ាងហោចខ្លាំងទៅស៊ីមិនចិត្តនឹងចំណុចសរយើងគេចាប់ដើមចុះមកពីយុទ្ធសាស្ត្រវងវៃយើងហ្មងយើងព្រោះពីចេញទៅមកហើយអានេះដែលនេះហើយក៏សុខចិត្តពីព្រោះយើងដឹងហើយក្នុងពុទ្ធសាសនានៅក្នុងពាក្យខ្មែរយើងថាយើងសម្រាប់ម្ដាយយើងនំរៀបព្រះណានេះនេះយើងអត់ចុះដល់ចូលទេគឺមិនអាច26ឆ្នាំហើយនឹងការដែលខ្ញុំមានសំណាងដែលបានកើតនៅរាជធានីអង្គរអញ្ចឹងថ្ងៃនេះខ្ញុំឈ្មោះអេមយេដូចជាមគ្គទេសភាសាបារាំងខ្ញុំក៏មានសេចក្តីត្រេកអរដែលជាលើកទី2នេះគឺពួកអស់លោកអ្នកកំពុងស្ដាប់ហើយអស់លោកដែលមកថតចង់ដឹងពីរឿងគោខ្ញុំជម្រាបជូនថាអ្វីដែលខ្ញុំបានធ្វើអធិប្បាយនេះថាអធិប្បាយនឹងមិនប្រកាសថាចំណេះដែលខ្ញុំផ្សាយជូននឹងវាត្រូវចង់និយាយថាបទភាសានេះថារយទៀតរយទេពីព្រោះដូនតាយើងអ្នកកសាងលូធ្វើបង្កប់ណយប្រស្នាច្រើនណាស់យើងសង្ការយើងមិនយល់មិនដល់ផងណាណាហើយការដែលយល់មិនដល់នេះគឺខ្ញុំគិតលើកតមួយទៀតខ្ញុំបីតបរតិកទីអ្នកសាធិកឯកទេសណាណាខ្ញុំលើកឧទាហរណ៍មួយយល់ទៅពួកអ្នកឯកទេសពួកបរាំងពួកអីគេមិនស្គាល់ពីបរាំងគេមកស្គាល់យើងមួយដងហើយអ្នកណាអ្នកខាងទាំងបរាំងមកចូលទីមួយគេមកស្គាល់ខ្មែរយើងផងគេហៅទៅយើងប្រទេសឯកទេសរបស់យើងគឺបព្វធម៌របស់យើងគឺអព្ភធម៌ដែលចេញអំពីអីចិននឹងឌីគេប្រើពាក្យថៃដូចចិនមែនអត់មែនទេបាទមែនប៉ុន្តែបើយើងស្វែងយល់អំពីប្រពៃណីនៃជាតិទាំងពីរនោះទៅវាខុសយ៉ាងម៉េចមើលបើលោកដែលខ្ញុំចង់សួរតិចអាចឆ្លើយបានទេមើលអាចយល់ទេមើលខ្ញុំសួរដែរបើសិននេះឆ្លើយបានទេដែលខ្ញុំថាខុសយ៉ាងម៉េចមើលសុំឆ្លើយតិចមើលបើលោកអ្នកថតវាខ្ញុំខ្ញុំចង់សួរតិចណាឆ្លើយបាទខ្ញុំឆ្លើយវិញបើមិនមិនឆ្លើយទេក៏អរគុណណាស់ដែលមានត្រៀមខ្លួនចង់ឆ្លើយប៉ុន្តែទី1ពីព្រោះនេះគឺជាសាសនានេះជាជំនឿរបស់ខ្មែរអញ្ចឹងជំនឿគឺជារបៀបរបបមានទេជំនឿគឺជារបៀបរបបរបស់នៅជំនឿវាជឿនៅត្រូវហើយប៉ុន្តែបើអត្តន័យចំនៃជំនឿតែជំនឿបានមកពីអ្វីជំនឿបានមកអំពីការរស់នៅរបៀបរបបរស់នៅមានទេអញ្ចឹងរបៀបរបបរស់នៅខ្មែរយ៉ាងម៉េចបបិនីបខ្មែរយ៉ាងម៉េចខ្មែរវិញនិយាយដើម្បីតពុយតពងរហូតដល់ថ្ងៃនេះតាមជំនឿបបិនីខ្មែរគឺយើងស្រីតណ្ដឹងប្រុសតណ្ដឹងស្រីបាទណាក្រោយពិធីមង្គលការគឺយើងប្តីតណ្ដឹងខាងប្រពន្ធណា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 អេនឌីមែនទេណាគឺស្រីតណ្ដឹងប្រុសហ៎ណាណាហើយក្រោយពីមង្គលការគឺស្រីតណ្ដឹងខាងប្តីណាណាហើយប្រទេសចិនដូចគ្នាអញ្ចឹងក្រោយពីមង្គលការមកគឺស្រីតណ្ដឹងខាងប្តីចុះយើងឃើញថានេះឯងដែលយើងបើយើងពិចារណាយើងស្វែងយល់ឲ្យបានជ្រៅបន្តិចទៅបានយកនៅថាដូនតាយើងបានទទួលអតិពលពីឥណ្ឌាមែនប៉ុន្តែយើងបំលែងឲ្យទៅជាលក្ខណៈរបៀបរបបរស់នៅបែបខ្មែរយ៉ាងនេះខ្ញុំបានថាវប្បធម៌នេះគឺជាវប្បធម៌ខ្មែរអញ្ចឹងមានខុសហើយខុសមិនព្រោះមានរឿងច្រើនណាស់ដែលខុសខ្ញុំគិតលឿងនិយាយប្រាប់ថាបើយើងទៅព្រោះយើងហិចមកតិចទួតមិនមែនតិចទួតពេកទេក្នុងការគឺខុសខ្លាំងមែនទែនឧទាហរណ៍ខ្ញុំគិតប្រាប់ប្រហែលថាយើងកាន់ពុទ្ធសាសនាឬមិនសាសនាថាសាសនាមកពីឥណ្ឌាខ្ញុំសួរវិញថាតើខ្មែរយើងគ្រប់គោលដូចឥណ្ឌាអត់មានទេអត់មានសោះឡើយណាមកមែនទេតែអត់មែនទេយើងអត់មានជួយទេយើងមានជំនឿបែបយើងអញ្ចឹងយើងនេះឯងជាលក្ខណៈរបស់ខ្មែរដែលជាចំណែកតូចមួយទេខ្ញុំអាយុលទេខ្ញុំមានពីព្រោះនេះទាំងអស់នេះដែលពីព្រោះខ្ញុំដើរជួនជាមួយនឹងបរទេសគេសួរខ្ញុំច្រើនអញ្ចឹងដើម្បីបង្ហាញអ្វីជាអត្តសញ្ញាណគឺខ្ញុំត្រូវតែរួចអ្វីដែលជាចំណុចខុសយ៉ាងថ្ងៃនេះដែលបានថតពីខ្ញុំក៏ខ្ញុំចង់បង្ហាញខ្លះខ្លះមិនត្រឹមតែពូនអ្នកថតពីខ្ញុំទេគឺខ្ញុំចង់ឲ្យបងប្អូនយើងដែរស្ដាប់ក៏គិតពិចារណាមើលពីព្រោះខ្ញុំមិនមែនជាអ្នកប្រាជ្ញទេពីព្រោះនេះគឺត្រឹមតែជាមគ្គទេសមួយដែលបង្កើតដោយក្រសួងទេសចរដើម្បីមានទួលនីតិចៃរំលែកអ្វីដែលជាវប្បធម៌ជាប្រពៃណីវប្បធម៌ខ្មែរដើម្បីឲ្យបរទេសគេស្គាល់អ្វីហៅថាខ្មែរហ្នឹងគេហៅថាខ្មែរឥឡូវយើងកាត់ចប់សិន
ៀនអញ្ចឹងបានថាពាក្យជង្ការយើងឃើញថាពាក្យនិពាននោះវាហាក់ដូចជាទៅពីយូរយូរខ្លាចទៅជានិពន្ធក៏មានមើលតាមដឹងយល់ទេពីព្រោះក្នុងភាសាបារាំងគេថានិវណ្ណាយល់ទេអញ្ចឹងនិពន្ធហ្នឹងប៉ុន្តែបើយើងមើលទស្សនវិជ្ជាមួយទៀតខ្ញុំមិនដឹងថានិយាយបងប្អូនកាត់តមិនមិនដូចទេណាទឹកនិពន្ធណាមើលទៅនិយាយរួមមកនិពន្ធផងនឹងប្រមាញ់សាសនាផងពុទ្ធសាសនាផងអ្វីដែលជឿដែលអ្វីជារឿងចម្លែកអ្វីដែលជារឿងគួរឲ្យអស្ចារ្យផងយល់ទេប៉ុន្តែរឿងមួយទៀតដែលលោកអ្នកថតហ្នឹងដែលគិតពិចារណាមែនទេណាមកយើងយើងមើលយើងពិចារណាជ្រៅមែនទែនខិតអីបានសេះមកពីខាងកើតវិញយល់ទេគឺបាននិយាយថាខាងកើតយើងឃើញមានក្បាលមនុស្សខ្ញុំនិយាយមិញមែនអត់យល់ទេអញ្ចឹងបាននិយាយថាព្រះអង្គនាំមនុស្សកូនចាស់ព្រះអង្គខ្មែរនោះគឺមកពីខាងកើតមនុស្សបាននិយាយថាមនុស្សកើតនៅលើដីយល់ស្មានទេមនុស្សគឺនៅទៅខាងកើតកើតនៅលើដីយល់ទេមធិធមនុស្សគឺទៅឆ្លងកាន់ទីគឺធាតុទឹកហើយនិងធាតុភ្លើងមែនមែនទេបើធាតុទាំងពីរនេះអត់ស្មើគ្នាគឺអត់បានទេយល់ណាហើយទីបំផុតគឺមនុស្សគឺត្រូវតែទៅទឹកខាងលិចយល់ណាក៏ជាខ្យល់ហោះទៅលើមកមែនទេនេះនេះឯងនៃអត្តនីដែលដាក់នេះគឺមិនមែនធ្វើទៅតាមលើឃើញទេណានិយាយទស្សនវិជ្ជានិយាយមើលឲ្យជ្រៅមែនទេគឺអត់មែនជារឿងកើតគឺដូចកើតគឺថ្ងៃរះថ្ងៃរះគឺបាននិយាយថាជាកំណើតយល់ណាកើតបណ្ឌិតជាកំណើតគឺកើតខាងកើតចាប់ដើមកើតហើយកើតនឹងគឺប្រកបដោយចិត្តក្នុងព្រះ
ាទីទីគោរពនិងជាទីស្រឡាញ់វត្តអធិប្បាយដែលខ្ញុំបានអ្នកទេសចរតំបន់ខេត្តសៀមរាបបានរៀបរាប់អំពីប្រាសាទនេះព្រោះនេះគឺជាចំណែកមួយនៃការយល់ដឹងដែលខ្ញុំបានស្រាវជ្រាវផ្ទាល់ហើយបើប្រៀបធៀបជាមួយអ្នកប្រាជ្ញដែលបានបកស្រាយទៅតាមស្លាយចារឹកក៏មិនបានក្បោះក្បាយដោយអស់លោកទៅនោះដែរតែយ៉ាងណាមួយនេះគឺជាផ្នែកមួយនៃវប្បធម៌ដូនតាដែលលោកបានបន្សល់ទុកចឹងក្នុងនាមជាអ្នកទេសចរខ្ញុំសូមគោរពថ្លែងអំណរគុណចំពោះការជួយទៀតទូឡាស្ដាប់ហើយជាទស្សនៈខ្ញុំផ្ទាល់ខ្ញុំពីបេះដូងខ្ញុំគឺសូមឲ្យខ្មែរទាំងឡាយខ្មែរគ្រប់រូបទាំងក្នុងប្រទេសនិងក្រៅប្រទេសរួមគ្នាស្រឡាញ់វប្បធម៌ខ្មែរខ្ញុំសូមគោរពពីដូនចាស់ខ្ញុំសូមជូនពរឲ្យបងប្អូនខ្មែរយើងទាំងអស់ទាំងក្នុងនិងក្រៅប្រទេសប្រកបដោយអាយុវណ្ណៈសុខៈតលៈកុំបីឃ្លៀងឃ្លាតឡើយសូមអរគុណ។